បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ10កើតខែមិថុនាឆ្នាំបូកអត្តសកពុទ្ធសករាជ 2560ត្រូវនៅថ្ងៃទី6ខែកុម្ភៈគ្រិស្តសករាជ 2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រៀមបោះពុម្ពបញ្ជីបោះឆ្នោតថ្មីជាផ្លូវការនៅថ្ងៃទី12ខែកុម្ភៈនេះលោកកឹមសុខាចុះជួបអ្នកគាំទ្របាន 15 ខែហើយអាមេរិកចង់ឃើញអ្នកនយោបាយកម្ពុជាផ្សះផ្សាជាតិមុនការបោះឆ្នោតនាពេលខាងមុខអត្ថបទចំណេះដឹងទូទៅស្ដីអំពី អង្គការជីណូណាភាគទី 8 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីល្បែងនយោបាយ ចាអនុលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រៀមបោះពុម្ពបញ្ជីបោះឆ្នោតថ្មីជាផ្លូវការនៅថ្ងៃទី12ខែកុម្ភៈលោកពេជ្រវាសនារាយការណ៍ជូនព័ត៌មាននេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កោជបបានបញ្ជូនក្រុមការងារចុះឈ្មោះពិសេស ទៅតាមតំបន់គោលដៅដែលមានបញ្ហាមួយចំនួននៅតាមបណ្ដាខេត្តក្រុងដើម្បីកែឈ្មោះកែទិន្នន័យនិងចុះឈ្មោះអ្នកបោះឆ្នោតឡើងវិញការកែទិន្នន័យនិងការតម្រូវឈ្មោះឡើងវិញនេះនៅគ្រាដែលក្រុមប្រឹក្សាធម្មនុញ្ញកំពុងតែដោះស្រាយមិនដឹងរបស់គណៈបកប្រឆាំងស្ដីអំពីការចុះឈ្មោះបោះឆ្នោតថ្មីដែលគេរកឃើញភាពមិនប្រក្រតីនេះកោជបបានត្រៀមលក្ខណៈបោះពុម្ពបញ្ជីបោះឆ្នោតថ្មីសម្រាប់ប្រើប្រាស់ផ្លូវការនៅថ្ងៃ
ដែលបានត្រឹមត្រូវនិងចុះឈ្មោះឡើងវិញចំពោះអ្នកខុសឈ្មោះនោះមន្ត្រីនាំពាក្យរបស់កោជបលោកហងវុធីបានមានប្រសាសន៍នៅថ្ងៃអាទិត្យទី5កុម្ភៈថាកោជបនឹងបោះពុម្ពបញ្ជីបោះឆ្នោតថ្មីឬហៅថាដល់សុពលភាពបញ្ជីបោះឆ្នោតនៅពេលដែលមន្ត្រីក្រមការងារចុះឈ្មោះពិសេសបានបញ្ចប់ការងារនៅថ្ងៃទី11កុម្ភៈ លោកថាក្រុមនេះចល័តទៅតាមតំបន់គោដៅមួយចំនួនជាបន្តបន្ទាប់ដូចជាខេត្តកំពង់ចាមត្បូងឃ្មុំខេត្តក្រចេះជាដើមដែលមានបណ្ដឹងប្រជាពលរដ្ឋសូមឲ្យមានការកែតម្រូវឈ្មោះខេត្តទិន្នន័យនិងចុះឈ្មោះអ្នកបោះឆ្នោតឡើងវិញរួចបញ្ជូនទិន្នន័យមកកាន់កោជបោជាបណ្ដាបណ្ដាដើម្បីបោះពុម្ពបញ្ជីបោះឆ្នោតថ្មីជាផ្លូវការលោកហងពុទ្ធីបញ្ជាក់ទៀតថាក្រុមការងារចុះឈ្មោះពិសេសនេះបានធ្វើសកម្មភាពប្រមាណជា5ថ្ងៃ
đăng chùm tòa mộc, đòi lại, bần đăng nơi cơ chủ bố bàn chóc sắp cực rực rõ, đài nơi xa thay mần đăng đài chỉ tu nơi tiên bọc trong bậc xa rốt thò mần nướng tay bần nâu. Lục thá, rõ thang ngày ní, trong bậc xa thò mần nướng, công phong đọc xài mần đăng tòa ba chi mần tòa bàn tốt, nâng mần chún tên nền ấy một câu chủ bố chi mần đào mần đào. Lục thà đầm nào cả ní, mình bán rung khăn đò cạp đó sắp bộ phía bình chí bó chân áo, đại bán cổ rung tốt nơi thang ngay tì đọc bí công phép nụ lời. Mình đang chống tốt nơi cổ rung bạc xa thò mình nguồn bà mạng chí xam sắp cả rần này. Mình đang tặng nụ, cứ phép bó nâng ca to và xông lục chung mục chân bò rực tế. Đại xông đá ư lục chung mục chân chít Việt Nam, chanh bí bình chí bó chân áo, đòi đào mình đang phía chả ơn, chí đầm năng mộc bí kỳ nạp bạc xong cổ chít,
ដែលលើកផុសតាំងដាក់បន្ទុកថាមិនមែនជាជនជាតិខ្មែរមន្ត្រីផ្នែកអង្គការនៃគណៈកម្មាធិការខំហ្វ្រែលលោកសុនទឹកសេហាថ្លែងថាការផ្ដល់សិទ្ធិភាពបញ្ជីបោះឆ្នោតឬបញ្ជីបោះឆ្នោតផ្លូវការអាចចេញទៅបាននៅពេលដែលមិនដឹងតវ៉ាឬមិនដឹងជំទាស់ត្រូវបានដោះស្រាយឲ្យបានចប់សព្វគ្រប់នៅថ្នាក់ដោះស្រាយទាំង 3 គឺថ្នាក់ឃុំថ្នាក់កោជបនិងថ្នាក់ក្រុមប្រឹក្សាធម្មនុញ្ញ ពលរដ្ឋដែលបានចុះឈ្មោះនឹងទទួលបានសិទ្ធិបោះឆ្នោតគឺមានជាង7លាន8សែននាក់ក្នុងចំណោមពលរដ្ឋដែលអាចចុះឈ្មោះសរុបទាំងអស់9លាន6សែននាក់តាក់ទងទៅនឹងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅថ្ងៃទី4ខែមិថុនាឆ្នាំ2017កោជបបានប្រកាសជ្រើសរើសមន្ត្រីជាប់កិច្ចសន្យារយៈពេលខ្លីដែលជាសមាជិកគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតជាង8000រូប នឹងជំនួយការ36រូបសម្រាប់ដំណើរការនេះសេចក្តីជូនដំណឹងរបស់កោជបបានឲ្យដឹងថាបេក្ខជនអាចដាក់ពាក្យចាប់ពីពេលនេះរហូតដល់ថ្ងៃទី17កុម្ភៈនៅតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខ្ញុំពេជ្រវាសនាវិជ្ជាខ្មែរប៉ុស KPR ភ្នំពេញ លោកកឹមសុខាចោះជួបអ្នកគាំទ្របានចំនួន 15 ខែហើយលោកឈឹមកឹមត្រីជំរាបជូននៅព័ត៌មាននេះនៅពេលដែលគណៈបកកណ្ដាលអំណាចប្រើប្រាស់វិធីដើម្បីគំរាមគណៈបកប្រឆាំងកន្លងមកនោះលោកកឹមសុខានិងថ្នាក់ដឹកនាំគណៈបកប្រឆាំងជាច្រើនរូបទៀតមិនបានចាប់អារម្មណ៍ហើយក៏មិនបានតបតសម្ដីឌីដងឬផ្លាស់ការចានឡើយពលគឺអ្នកទាំងនោះគិតតែពីប្រើប្រាស់ពេលវេលានេះដើម្បីជួបអ្នកគាំទ្ររបស់ខ្លួនត្រឹមរយៈពេលតែជាង1សប្ដាហ៍ គណៈបក្សសង្គ្រោះជាតិដែលកំពុងកាន់ការងារដោយលោកកឹមសុខានៅក្នុងប្រទេសចំនួនលោកសាមរង្ស៊ីដែលកំពុងរៀនទេខ្លួនរស់នៅឯប្រទេសបារាំងព្រោះតាមនៃការចាប់ខ្លួនរបស់តុលាការក្រុងភ្នំពេញនោះបានដឹកនាំថ្នាក់ដឹកនាំនិងសមាជិករបស់ខ្លួនចុះជួបអ្នកគ្រប់គ្រងបាន15ខែក្រុងហើយនេះបើតាមការប្រកាសព័ត៌មានដោយផ្ទាល់ពីលោកកឹមសុខាកាលពីថ្ងៃអាទិត្យម្សិលមិញនេះនៅលើទំព័រ Facebook របស់លោកផ្ទាល់ខេត្តដែលមានលោកកឹមសុខាបានដឹកនាំសមាជិកនិងថ្នាក់ដឹកនាំទៅជួបអ្នកគ្រប់គ្រងខ្លួននោះគឺចាប់ផ្ដើមពីខេត្តព្រះសីហនុនិងចុងក្រោយនេះគឺខេត្តកោះចេះ ហើយបណ្ដាខេត្តផ្សេងៗទៀតនោះមានដូចជាខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងខេត្តកំពង់ចាមខេត្តព្រៃវែងខេត្តស្វាយរៀងខេត្តកំពង់ឆ្នាំងខេត្តកំពង់ស្ពឺនិងខេត្តមួយចំនួនទៀតជាមួយគ្នានេះដែរលោកកឹមសុខាបានបង្ហាញពីមោទនភាពយ៉ាងខ្លាំងចំពោះកិច្ចការងាររបស់លោកថាការងារទាំងអស់នេះធ្វើឲ្យលោកមានមោទនភាពខ្លាំងណាស់ដែលថ្នាក់ដឹកនាំមូលដ្ឋានគណៈបករបស់លោកមានការលះបង់មានការយោគយល់ មានភាពរឹងមាំរួមរំគ្នាផ្គូផ្គងសម្រាប់សម្រួលដោះស្រាយបញ្ហាផ្ទៃក្នុងបានយ៉ាងល្អដោយតម្កល់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋជាធំជាពិសេសការរៀបចំបញ្ជីឈ្មោះបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ស្ទើរតែចប់សព្វគ្រប់អស់ទៅហើយងាកមកមើលការគម្រាមរបស់លោកហ៊ុនសែនរឿងចង់រឹបអូសទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិវិញធ្វើបាទថ្នាក់ដឹកនាំបកប្រឆាំងក្នុងស្រុកមិនបានតបតអ្វីក៏ដោ
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនបានចុះសពគ្រប់រួចរាល់ដែលនៅសល់ការបោះឆ្នោតមកដល់ព្រោះលោកហ៊ុនសែនដឹងមុនថាគណៈបកប្រជាជនកម្ពុជាមិនអាចជួយជំនះគណៈបកសង្គ្រោះជាតិតាមរយៈការបោះឆ្នោតនៅពេលខាងមុខនេះបានទេខ្ញុំឈឹមគឹមត្រីវិសុខម៉ៃប៉ោះ KPR អាមេរិកចង់ឃើញអ្នកនយោបាយកម្ពុជាផ្សព្វផ្សាយជាតិមុនការបោះឆ្នោតនាពេលខាងមុខលោកសុកសានជំរាបជូនព័ត៌មាននេះមន្ត្រីជាន់ខ្ពស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានឲ្យដឹងថាលោកចង់ឃើញអ្នកនយោបាយទាំងអស់ក្នុងប្រទេសកម្ពុជាទាំងមកពីគណៈបកកណ្ដាលនិងគណៈបកប្រឆាំងធ្វើការផ្សព្វផ្សាយជាតិឲ្យបានមុនការបោះឆ្នោតនាពេលខាងមុខកាលពីសប្ដាហ៍មុនមជ្ឈដ្ឋានទូតយល់ថានយោបាយនៅកម្ពុជា បានឡើងកម្ដៅខ្លាំងបន្ទាប់ពីមានការគម្រាមកំហែងសារជាថ្មីដោយគណៈបកកណ្ដាលតាមរយៈសំណើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលទំនងជាអាចឈានទៅដល់រំលាយចំណែងលោកសំរងស៊ីចេញពីប្រធានគណៈបកប្រឆាំងចំណែងលោកកឹមសុខាវិញក្រោយពីទូនាទីប្រធានក្រុមអតិភិបតិចត្រូវបានសភាធ្វើវិសោធនកម្មសម្រេចលុបវិញនោះលោកកឹមសុខាមិនទាន់មានប្រតិកម្មអ្វីតបតឡើយតែលោកបានបង្ហាញសកម្មភាពចុះរៀបចំបញ
ដោយឡែកបណ្ដឹងនៅកើជបបានចប់សពគ្រប់រួចរាល់ដែលនៅសល់ជារំនោះបានរំលឹកទៅដល់អ្នកគ្រប់គ្រងរបស់ខ្លួនថាយើងមានកិច្ចការច្រើនណាស់ដែលត្រូវធ្វើហើយគ្មានពេលវេលាឆ្លោះជាមួយនរណាទេយើងធ្វើដំណើរទៅមុខតម្រង់ទៅរកការបោះឆ្នោតថ្លែងឆ្លើយតបសំណួរនៅសារព័ត៌មាននៅក្នុងជំនួបជជែកពិភាក្សាទឹកមូលរបស់កម្រោការពីព្រឹកថ្ងៃទី3ខែមករាកន្លងទៅនេះ
ឯកអរដ្ឋទូតសហរដ្ឋអាមេរិកលោកវិលៀមហេតមានប្រសាសន៍ថាក្នុងកាលៈទេសៈបច្ចុប្បន្នអ្នកនយោបាយកម្ពុជាគួរតែវិលរកវប្បធម៌សន្តិនិកនិងរួបរួមគ្នាដើម្បីធ្វើអ្វីដែលលោកថាគឺតបតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែលចង់បានលោកវិលៀមហេតមានប្រសាសន៍បន្តថាការបន្តប្រើប្រាស់យន្តការបែបនេះគឺមិនអាចជួយអភិវឌ្ឍដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានទេ ងាកមករកការបោះឆ្នោតនៅពេលខាងមុខនៅពេលដែលសារព័ត៌មានសួរថាតើកម្ពុជាអាចនឹងមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែរឬទេអាយកអរដ្ឋទូតសហរដ្ឋអាមេរិកបានបង្ហាញគំនិតសុទ្ធិនិយមច្រើនដោយយល់ថាដំណើរការចោះឈ្មោះបោះឆ្នោតការពីពេលកន្លងទៅបានប្រព្រឹត្តទៅយ៉ាងរលូនប៉ុន្តែទោះជាបែបនេះក្តីគេសង្កេតឃើញថាគណៈបកកណ្ដាលអំណាចកំពុងតែដាក់សម្ពាធខ្លាំងទៅខ្លាំងទៅលើបកប្រឆាំងស្របពេលដែលការបោះឆ្នោតជ
ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាក់អលងអ្នកនេះជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី8វៀតកុងចាត់បំបាយយោធាជាបីក្រុមក្រុមទី1កុមារតូចៗអាយុពី9ឆ្នាំទៅ13ឆ្នាំដាក់ឈ្មោះជាក្រុមត្រីកញ្ចោះដែលមានមេកាន់កាប់គឺអតីតចៅព្រៃឬមនុស្សយងខ្នងខ្វះសិលធម៌ក្រុមទី2យុវជនពេញវ័យស្ម័គ្រចិត្តកំទេចខ្មែរលន់នល់ដណ្ដើមអំណាចមកថ្វាយសម្ដេចឪមានចំនួនជាង4ម៉ឺននាក់ក្រុមទី3យុវជ
ដែលបានធ្វើឲ្យមានការយុគយល់ដោយឡែកបណ្ដឹងនៅកម្ពុជាបានទេដោយឡែកបណ្ដឹងនៅកម្ពុជាបានហើយវីតកុងធ្វើពតសំលាយោធាដល់កំសត់នោះវើត្រឡប់ទៅស្រុកវាវិញពេលលាគ្នានោះបោដោយអបយោធាខ្មែរក្រហមយំសស្រៈថ្លែងសម្ដីផ្អែមល្អោកថាឥឡូវនេះ មិត្តរឹងដៃរឹងជើងមានមធ្យោបាយគ្រប់គ្រាន់អាចទប់ទល់ចំពោះសត្រូវដែលខ្លួនឯងបានហើយមិត្តពុំចាំបាច់ពឹងផ្អែកពួកខ្ញុំទៀតទេពួកខ្ញុំលាសិនហើយដើម្បីជៀសវាងកុំឲ្យខ្មែរវង្វេងចោទពួកខ្ញុំថាចូលមកឈ្លានពានបើមិត្តត្រូវការអាវុធពួកខ្ញុំនឹងផ្ដល់ជូនបើទៅអនាគតមិត្តត្រូវការពួកខ្ញុំពួកខ្ញុំនឹងចូលមកជួយភ្លាម ពេលនោះយោធាខ្មែរក្រហមក៏យំបដោយក៏យំឱបគ្នាសំលៀកគ្នាខ្មែរនឹងយួនយំចេញទឹកភ្នែកដូចគ្នាប៉ុន្តែមានន័យខុសស្រឡះគ្នាយោធាខ្មែរក្រហមយំដោយស្ដាយបែកចេញពីមិត្តដ៏មានគុណដែលខំចំណាយពេលជួយបង្ហាត់បង្រៀនយុទ្ធវិធីព្រមទាំងផ្ដល់អាវុធឲ្យក្រុមខ្លួនយ៉ាងគ្រប់គ្រាន់រួចវើត្រឡប់ទៅស្រុកវិញដៃទទេចំណែកវៀតកុង ជាពិសេសបដោយវាយំព្រោះវាត្រេកអរជាក្រៃលែងនៅមហាជោគជ័យនៃគម្រោងការទី2ដែលយួនហាណូយអត់ធ្មត់ព្យាយាមញុះញង់ពន្យល់ខ្មែរឲ្យយល់ច្រឡំបែកបាក់គ្នាក្នុងរយៈពេលដប់ឆ្នាំទើបបានសម្រេចជាស្ថាពរនៅពេលនេះដូច្នេះវារុញក្បាលឲ្យសម្លាប់គ្នាសិនចុះមុនពេលវៀតកុងបញ្ជាឲ្យបដោយបែកចេញពីយោធាខ្មែរក្រហម ហាណូយដឹកជញ្ជូនខ្មែរខ្លាំងៗមួយក្រុមជាច្រើនពាន់នាក់ឲ្យចូលមកកាន់ក្រាបយោធាខ្មែរក្រហមជំនួសវារួចរួមរួមធ្វើការជាមួយអតីតខ្មែរវៀតមិញបន្តសង្គ្រាមតទៅទៀតក្រុមខ្មែរខ្លាំងៗនេះគឺក្រុមយុវជនអនេកជនយួនដែលបានរៀនសូត្រចេះជ្រៅជ្រះទាំងភាសាទាំងអក្សរសាស្ត្រខ្មែរដែលធ្វើមានទៅភូមិនិវត្តន៍ពីឆ្នាំ 1970 ឆ្នាំ 1976 ទៅកាន់វៀតណាមដែលបានដោះគំនិតយ៉ាងមាំត្រូវតែវើត្រឡប់ចូលមកប្រទេសកម្ពុជាវិញដើម្បីសងសឹកចំពោះខ្មែរយុវជនយួនទាំងឡាយនោះដាក់ឈ្មោះខ្លួនជាខ្មែរផលថាខ្លួនជាជាតិខ្មែរ
ពេលជាមួយគ្នានេះយួនហាណូយបានបញ្ជូនក្រុមខ្មែរវៀតមិញដែលយួនហាណូយជាវៀតមិញជ្រើសរើសនាំយកទៅរៀននៅប៉េកាំងនិងនៅហាណូយតាំងពីមុនឆ្នាំ 1954 ចំនួន 3000នាក់ เอาหนีวัดโจกัมพูชีวิ่งบรรทออสังเครียมชิมวยสาธารณรัฐขมายคือเอาหมกเฟือสังเครียมจำนวนวีดกงจำนายวีดกงวิ่งวีดท้อยเตอร์สมระจรอดจึงแก้โชว์มือขมายสำหรับขมายยางบุวีตัวเต๋วิ่งกรมขมายนี้บรรดาลมีนจัดกลุ่มน้มชมพูขมายใบจีมีนสเตซัมปันจีเนะหมดเจริญสนายหาจีเต๋วิ่งกรมนี้เรียนโซปตอลชิมวยจันตอลชิมวยยวนฮานอย ក៏ដឹងគម្រោងការរបស់ចិនយួនសម្រាប់បំផុតពូជខ្មែរដើម្បីវាទីយកទឹកដីកម្ពុជាបញ្ចូលទៅក្នុងរបបកុម្មុយនីស្តដូច្នេះក្រុមខ្មែរទៅមកដល់ក៏ប្រឆាំងនៅគម្រោងការដ៏សាហាវនេះក្រុមនេះនិយាយតវ៉ាដោយសមហេតុសមផលថាខ្មែរត្រូវចរចារវាងខ្មែរនិងខ្មែរដើម្បីបញ្ចប់សង្គ្រាមដើម្បីបញ្ឈប់ការបង្ហូរឈាមក្រុមនេះបញ្ជាក់ថាបញ្ហាខ្មែរត្រូវទុកឲ្យខ្មែរដោះស្រាយរវាងខ្មែរនិងខ្មែរ នៅក្នុងឆ្នាំ 1948កម្រងការនិងល្បិចកលដែលវៀតកុងប្រតិបត្តិការនៅក្នុងផ្ទៃស្រុកខ្មែរបានចម្រើនលូតលាស់លើសលប់ពីការក្រងទុកទៅទៀតដូច្នេះវាត្រូវកែប្រែទម្រង់ខ្លះៗឧទាហរណ៍ដូចជាគំនិតហូជីមិញវាខំជ្រើសរើសយុវជនខ្មែរទាំងខ្មែរទាំងខ្មែរកម្ពុជាក្រោមទាំងខ្មែរកណ្ដាលដើម្បីបញ្ជូនទៅរៀននៅប៉េកាំងឬនៅហាណូយចាប់តាំងពីឆ្នាំ 1948 និងបញ្ជូនជាបន្តបន្តដើម្បីអប់រំលៀងខួរក្បាលបញ្ចូលមនោគមវិជ្ជារបស់វារួចកែច្នៃគំនិតឲ្យទៅជាខ្មែរថ្មីម្ចាស់ទឹកដីកម្ពុជាថ្មីនៅឆ្នាំ 1947យួនហាណូយបានទទួលលទ្ធផលដ៏គាប់ប្រសើរចំពោះស្ថានភាពប្រតិបត្តិការផ្ទៃក្នុងស្រុកខ្មែរដូច្នេះវាឈប់ត្រូវការខ្មែរជំនាន់ហូជីមិញទៀតហើយវាផ្លាស់ប្តូរកែទម្រង់ភ្លាមគឺត្រូវសម្រាប់ខ្មែរធននេះចោលវិញ គឺត្រូវសម្លាប់ខ្មែរធននេះចោលវិញជាមេដឹកនាំក្រុមឃាតករអាថ៌កំបាំងដើរពាត់ចាប់បាញ់សម្លាប់ក្រុមខ្មែរដែលគេបញ្ជូនមកពីប៉េកាំងនិងមកពីហាណូយត្រូវស្លាប់អស់ជិត3000នាក់ដោយក្នុងក្របខ័ណ្ឌសមាជិកបកប្រជាជនបដិវត្តន៍ខ្មែរគឺខ្មែរវៀតមិញនៅកម្ពុជាកណ្ដាល ក្នុងឆ្នាំ 1946យួនវៀតមិញជ្រើសរើសនាំយកទៅជាង1000នាក់ឥឡូវនេះនៅសល់តែ50%អ្នកប៉ុណ្ណោះយួនហាណូយអនុវត្តបានត្រឹមត្រូវនៅពាក្យមួយឃ្លាថាការសម្លាប់អ្នកឥតទោសប្រសើរជាងទុកជីវិតឲ្យសត្រូវវាបញ្ជាឲ្យយួនរៀនភាសាខ្មែរអក្សរខ្មែររួចខ្លែងខ្លួនបន្លំធ្វើជាខ្មែរធ្វើជាម្ចាស់ទឹកដីកម្ពុជាថ្មីប្រសើរជាងជាពិសេសបដូយត្រូវរៀនសូត្រភាសាខ្មែរ អសោកខ្មែរជាដាច់ខាតព្រោះថាបើបដូយណាធ្លាក់លេខត្រូវនៅស្រុកខ្មែររហូតត្រូវបន្លំធ្វើជាខ្មែររហូតយួនវៀតកុងសំលៀកខ្មែរក្រហមលើកនេះមិនមែនដើរចេញចោលស្រុកខ្មែរដូចជាយួនវៀតមិញសំលៀកសម្ដេចសីហនុកាលពីឆ្នាំ 1954គឺវាគ្រាន់តែថយទៅពួនលាក់ខ្លួនតាមបណ្ដោយព្រំដែនខ្មែរយួនឡើង រួចចេញបញ្ជាពីចម្ងាយបង្ខំឲ្យអតីតខ្មែរវៀតមិញដឹកនាំយោធាខ្មែរក្រហមដែលស្រឡាញ់សម្ដេចអ៊ើចូលកំទេចសាធារណរដ្ឋខ្មែរជំនួសវាចំណែកពួកវាវាសម្រាប់ប៉ុន្តែត្រៀមខ្លួនជានិច្ចគ្មានប្រហែសតាំងពីពេលនោះមកមានតែក្រុមខ្មែរវៀតមិញទេដែលអាចទៅជួបលុនក្រាបដើម្បីទទួលបញ្ជាពីវៀតកុងផ្ទាល់ដូច្នេះនៅពេលណាដែលត្រូវឡើងទៅទទួលបញ្ជាពីមេវាវាតែងតែផុសយោធាខ្មែរក្រហមថាក្រុមវា ត្រូវទៅរៀនសូត្រនៅអង្ការលើសូមបញ្ជាក់ថាពីអង្ការចាប់កំណើតតាំងពីពេលនោះមកគឺចាប់តាំងពីខែសីហាឆ្នាំ 1973គួរឲ្យអាណោចអាធំដល់យោធាខ្មែរក្រហមដែលស្រឡាញ់សម្ដេចអ៊ើចំនួន 40,000នាក់នោះណាដោយពុំបានដឹងខ្លួនថាក្រុមខ្លួនកំពុងធ្លាក់ចូលទៅក្នុងអន្តរយុទ្ធវៀតកុងតរតែសោះពេលឮថា ពួកមេបញ្ជាការរបស់ខ្លួនទៅរៀនសូត្រនៅអង្ការលើបែរជាត្រេកអរណាស់ព្រោះគ្រប់គ្រប់គ្នាយកច្រឡំយ៉ាងធ្ងន់ធ្ងរដោយនឹកស្មានថាទៅជួបសម្ដេចអ៊ើទៅជួបខៀវសំផនឡាក់ព្រោះយោធាទាំង 40,000នាក់ភាគច្រើនជាអ្នកស្រែចម្ការអ្នកស្រុកព្រៃភ្នំជាអ្នកល្ងង់ខ្លៅមិនយល់ស្ថានភាពគ្មានការពិសោធន៍និងការពិចារណា ជឿតែតាមពាក្យញុះញង់របស់យួនវៀតកុងដូចជាមានជាឧទាហរណ៍មួយយាយទៀងបានជួបយុវជនម្នាក់ឈ្មោះរ៉ានៅថ្ងៃទី 23 ខែ 1 ឆ្នាំ 1993វេលាម៉ោង 1 រសៀលយុវជនរ៉ាបានរាយរ៉ាប់ប្រាប់យាយទៀងនៅកន្លែងវៀតកុងដូចតទៅ
កាលពីខែមិថុនាឆ្នាំ19 ឲ្យតែនៅកន្លែងមួយដែលវារំដោះបានរួចហើយវារៀបចំបាយទឹកឲ្យជនរងគ្រោះបរិភោគយ៉ាងបរិបូរប៉ុន្តែមិនយូរប៉ុន្មានទេស្រាប់តែមានក្រុមអាថ៌កំបាំងចូលមកព័ទ្ធបាញ់សម្លាប់យ៉ាងសាហាវវាសម្លាប់តែមនុស្សចាស់ចាស់តែវាទុកជីវិតឲ្យយុវជននិងក្មេងតូចតូចលុះក្រុមនេះចេញផុតបែរជាឃើញវាគង់ដដែលវាត្រឡប់មកវិញ វីកងក៏មារ៉ាទើបអាយុបាន9ឆ្នាំត្រូវបានវីតកងកេនឲ្យទៅធ្វើយោធាជាមួយនឹងគេដែរវីតកងបញ្ចូលទៅក្នុងកងត្រីកញ្ចោះវាបំបែកក្មេងៗជាក្រុមជាក្រុមមានគ្នា 6 រាត្រូវបានស្លាប់អស់ 14 នាក់សល់តែរ៉ាម្នាក់គត់រ៉ាតក់ស្លុតជាខ្លាំងទើបដាច់ចិត្តផ្សងព្រេងរត់គេចចេញតរតែបានរស់រហូតទល់សពថ្ងៃនេះរ៉ាបញ្ជាក់ទៀតថាវីតកុងញុះញង់ពន្យល់ថាសង្គ្រាមនេះបណ្ដាលមកពីលោកលន់នល់និងអាមេរិកាំងដណ្ដើមអំណាចពីសម្ដេចឪដោយសារមូលហេតុនេះបានជាយោធាខ្មែរក្រហមទាំងនោះដកគំនិតយ៉ាងមោះមុតថាត្រូវតែកំទេចខ្មែរលន់នល់កំទេចចក្រពត្តិអាមេរិកាំងរំដោះដែនដីយកមកថ្វាយសម្ដេច
ែងតាំងគណៈកម្មការពិសេសលោបលួចចូលទៅកាន់ស្រុកខ្មែរពិនិត្យស្ថានភាពសឹកដូច្នេះបើរាជខ្មែរស្លូតត្រង់ណាភ័ន្តច្រឡំដល់ទៅឃើញវាដចៃដន្យអង្គការបញ្ជាចាប់រាជខ្មែរដ៏អភ័ព្វនោះដល់ចោទថាដល់ខកខ្សែត្រៀមវាវាធ្វើទារុណកម្មយ៉ាងសាហាវរួចហើយសម្លាប់ចោលដើម្បីបំបាត់ភស្តុតាងប្រជាជនខ្មែររងគ្រោះដោយសារអង្គការបញ្ជាឲ្យសម្លាប់តាមរបៀបនេះយ៉ាងច្រើនចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីលបាយនយោបាយចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដោយលោកសុវណ្ណរាធីទៅកាន់លោកអិតសរមដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសំណួរដេញដោលនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទតកតងទៅនឹងលបែងនយោបាយបាទសម្រាប់វាគ្មិនដែលចូលមកធ្វើការបកស្រាយក្នុងនាទីនេះគឺលោកអិតសរមបាទប្រិយមិត្តជាទីមេត្រីលោកអិតសរមគឺជាអ្នកវិភាគនយោបាយនិងសង្គមនៅកម្ពុជាបាទជាដំបូងសូមជម្រាបសួរលោកអិតសរមបាទបាទលោកអិតសរមយើងឃើញថាក្រោយពីយើងទទួលបាននៅបទឈប់បាញ់គ្នាដែលប្រសូតឡើងដោយឃើញមានលទ្ធផលគឺថ្ងៃទី23តុលាតែជាថ្ងៃគេមើលឃើញថាប្រទេសកម្ពុជាយើងមានសន្តិភាពឡើងវិញហើយហ្នឹងយើងឃើញថាអ្នកនយោបាយជាច្រើនបានហក់ចូលក្នុងប្រទេសកម្ពុជាដើម្បីធ្វើនយោបាយទៅតាមការចង់បានរៀងៗខ្លួនហើយបច្ចុប្បន្ននេះក៏មាននយោបាយជាច្រើនផងដែរដែលកំពុងតែមានយឹកក្នុងការសិក្សាស្រាវជ្រាវក៏ដូចជាស្វែងយល់ពីទឹកចិត្តរាជដើម្បីធ្វើយ៉ាងណាទាញទឹកចិត្តរាជនឹងឲ្យមកគ្រប់គ្រងគណៈបករបស់ខ្លួនទៅតាមវិធីសាស្ត្ររៀងរៀងខ្លួនរបស់អ្នកនយោបាយបច្ចុប្បន្នបាទជាដំបូងខ្ញុំចង់ឲ្យលោកអិសរមជួយលើកឡើងថាតើនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្ននឹងមានអ្នកនយោបាយបែបណាខ្លះដែរដែលកំពុងតែអនុវត្តនៅក្នុងប្រទេសកម្ពុជានេះបាទបាទជាដំបូងខ្ញុំប្រកាសថាខ្ញុំសូមកោតស្វាយបង្គំប្រធានអង្គភិបាលអង្គទីសាធារៈនិងសូមគោរពនិងជម្រាបសួរបងប្អូនជនរួមជាតិខ្មែរដែលនៅក្រៅស្រុកក្នុងស្រុករឿងពាក្យថានយោបាយនេះសម្រាប់បរិបទនៅក្នុងប្រទេសកម្ពុជាយើងនឹងហាក់បីដូចជាមានការយល់និងការលើកឡើង
ตัวสปอร์ตแต่เซฟหรือกับปีปอนเชียงนี่ปัจจุบันปีปอนใบนี้แต่เดือนเมียนปัญหา
clang nút đi. Con tay đại sai. Đại sai, bây giờ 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 bây cũng nhất khóc khôn rồi bác quát nóng có thay rương này dô bái. Mình nên chỉ rương rồi bác quát. Rương này dô bái có thay chỉ rương rồi bác nhà này dô bái. Rồi bác nhà này dô bái rồi bác quát nóng đang có tạo tới lươn này nạc. Rồi bác nhà này dô bái bác quát nóng. Có thang chăng mỏng đang có cầm lo thả mấy rồi bác nhà này dô bái. Bởi nơi khăn ông chân thập rốt thả đồng luôn dưỡng kê cầm lo tùy tu này tì đứng mục nghe này dô bái nóng. Chắc phí khăn ạ rôn này khá thị ca. Mình đây thơ ก็ที่มันจะในประเทศทางใต้ยังเคยลงรัฐธรรมนูญกิจการฉบับนั้นก็ที่มันจะในประเทศหรือบอกก่อนก็ที่เนี่ยตัวเขาเตะหรือสารบอกก่อนฉันเก๋กิจฉบับกิจการสุดท้ายก่อนแบบนั้นอันนั้นได้
បាទអរគុណលោកអសរមបាទយើងឃើញថានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នសម្រាប់អ្នកធ្វើនយោបាយនិងអ្នកដែលតាមនយោបាយយើងឃើញថាដូចជាមានលក្ខណៈដូចជាមិនប្រកដីយ៉ាងម៉េចនេះដូចជាអ្នកជើងខាងក្រោមនៃដែលគេហៅថាជាតបស្រួលឬក៏ជាស្នូលរបស់គណៈបកហ្នឹងច្រើនតែមិនមានទស្សនៈវិស័យខ្លួនឯងទេអ្វីដែលនិយាយចេញមកច្រើនតែសោតចម្លងតាមឋានៈដឹកនាំជាន់ខ្ពស់នៃមេដឹកនាំនយោបាយហ្នឹងអញ្ចឹងបុគ្គលិកលក្ខណៈរបស់
ហើយសម្លេងនៅក្នុងប្រជាធិបតេយ្យនោះវា
បាទលោកអសរមមសិលមិញនេះយើងឃើញថាមានគណៈបកនយោបាយមួយនឹងបានកែនសមាជិករបស់ខ្លួនទៅធ្វើបាតកម្មដើម្បីទាមទារឲ្យតុលាការខេត្តកំពតក៏ដូចជាស្នងការខេត្តកំពតនឹងផ្ដល់យុត្តិធម៌ទៅដល់សមាជិករបស់ខ្លួនចំនួន13នាក់ដែលត្រូវបានចាប់ដែលក្រុមសមាជិកនៃគណៈបកមួយនឹងយល់ថាជាការចាប់ដែលគ្មានដីកាអយុត្តិធម៌បំផុតអីចឹងទៅដល់ពេលប្រមូលគ្នា នៅខាងមុខស្នងការខេត្តកំពតយើងឃើញថាពួកគាត់នឹងបានសម្ដែងជាអិរិយាបថបែបជាឈរកាន់បដាដើម្បីទាមទារមានការដោះលែងអីចឹងមិនមែនជាលក្ខណៈមើលទៅដូចជាបាតកម្មមើលមើលឲ្យមែនតើនៅស៊ីយ៉ាងទៅលក្ខណៈដូចជាទៅឈរសុំឲ្យមានការដោះលែងគ្នារបស់គាត់នឹងហើយបន្ទាប់ពីមានការស្នើសុំពីអាជ្ញាធរឲ្យបំបែកទៅវិញពួកគាត់ក៏នាំគ្នាបំបែកមកផ្ទះរីរីខ្លួនវិញថាតើយុទ្ធសាស្ត្រនៃការទាមទារបែបហ្នឹងលោកស្រមមើលឃើញបែបណាទេថានឹ
ដែលកំពុងតែប្រព្រឹត្តនោះមនុស្សដែលនៅភាគីទាំងសងខាងនោះមានសកម្មភាពអ្វីមួយផ្សេងទៀត
ហើយនិយមន័យទូទៅថាបញ្ហានៅក្នុងសង្គមខ្មែរទាំងអស់
ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត្រីកិច្ចសម្ភាសក្រោមប្រធានបទលបែងនយោបាយបាទដែលមានវាគ្មិនចូលរួមបកស្រាយគឺលោកអិតសរំបាទដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងគឺលោកអិតសរំបាទសូមអរគុណសូមជម្រាបលាលោកអិតសរំបាទ ខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្គមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ